រដ្ឋសភាវៀតណាមនឹងបើកសម័យប្រជុំវិសាមញ្ញមួយនៅថ្ងៃប្រហោះនេះការិយាល័យរដ្ឋសភានៃប្រទេសវៀតណាមបានប្រកាសកាលពីថ្ងៃពុធថារដ្ឋសភាវៀតណាមនឹងបើកសម័យប្រជុំវិសាមញ្ញមួយនៅរសៀលថ្ងៃប្រហោះនេះដើម្បីពិភាក្សាអំពីបញ្ហាពាក់ព័ន្ធសមាជិករបស់ខ្លួនបន្ទាប់ពីប៉ុន្មានថ្ងៃមុនប្រធានស្ថាប័នតាក់តែងច្បាប់វៀតណាមមួយនេះគឺលោកវង់ឌិនហូបានសម្រេចលាលែងពីតំណែងកាលពីខែមេសារដ្ឋសភាវៀតណាមក៏បានបើកសម័យប្រជុំវិសាមញ្ញមួយផងដែរដើម្បីទទួលយកការលាលែងពីតំណែងដែលមិនត្រូវបានរំពឹងទុកជាមុនរបស់ប្រធានាធិបតីលោកវូវ៉ាន់ធុងបើតាមគណៈបកកុម្មុយនីវៀតណាមថ្នាក់ដឹកនាំវៀតណាមទាំងពីររូបបានលាលែងពីតួនាទីក្រោមហេតុផលស្រដៀងគ្នាគឺបានប្រព្រឹត្តខុសឆ្គងនៅអសមត្ថភាពហើយវាកើតឡើងចំពេលប្រទេសអាស៊ានមួយនេះកំពុងបន្តយុទ្ធនាការបោះសម្អាតអំពើពុករលួយក្រៅពីពិភាក្សាអំពីការលាលែងរបស់លោកហូភ្លាមៗវាមិនទាន់ច្បាស់នៅឡើយទេថាតើអាចនឹងមានការសម្រេចចិត្តឬការតែងតាំងណាមួយត្រូវធ្វើឡើងដែរឬយ៉ាងណាអំឡុងសម័យប្រជុំវិសាមញ្ញនាថ្ងៃប្រហោះត្បិតវៀតណាមត្រូវការស្វែងរកនិងអនុម័តបុគ្គលដែលត្រូវមកកាន់តំណែងជំនួសជាអចិន្ត្រៃយ៍ទាំងសម្រាប់តំណែងប្រធានាធិបតីនិងតំណែងប្រធានរដ្ឋសភានៅប្រទេសវៀតណាមពុំមានមេដឹកនាំកំពូលឡើយដោយជាផ្លូវការប្រទេសនេះដឹកនាំដោយសសរស្តម្ភចំនួន4រួមមានអគ្គលេខាធិការបកកុម្មុយនីប្រធានាធិបតីនាយករដ្ឋមន្ត្រីនិងប្រធានរដ្ឋសភាយ៉ាងណាមិញអគ្គលេខាធិការបកកុម្មុយនីជាតំណែងដែលមានអំណាចធំជាងគេនៅវៀតណាមសូមបញ្ជាក់ថាកន្លងមកលោកហូមានវ័យ67ឆ្នាំធ្លាប់ត្រូវគេមើលឃើញថាអាចជាអ្នកបន្តវេនកាន់តំណែងជាអគ្គលេខាធិការបកកុម្មុយនីវៀតណាមនាថ្ងៃអនាគតដោយឡែករដ្ឋសភាវៀតណាមនឹងត្រូវបើកសម័យប្រជុំធម្មតារបស់ខ្លួនដែលមានរយៈពេលជាច្រើនសប្តាហ៍ចាប់ពីថ្ងៃទី20ខែឧសភាតទៅនេះបើតាមការផ្សាយរបស់ Reuters កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាបព្រាកាហ្វេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងម្សៅស៊ុបទឹកជ្រលក់ទៅក្នុងអាហារនៅពេលចម្អិនឬបរិភោគ។